បាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះជាថ្ងៃថ្មីមួយទៀតដែលបាទដែលខ្ញុំបាទបានធ្វើដំណើរមកដល់ភូមិរលួសបាទភូមិរលួសសង្កាត់ជើងឯកខណ្ឌអង្គររាជធានីភ្នំពេញម្ដងទៀតបាទដោយសារថ្ងៃនេះជាថ្ងៃដែលខ្ញុំមានថវិការបស់សប្បុរសជនដែលគាត់បានចូលរួមក្នុងការចែករំលែកនៅនំបញ្ចុកបាទនំបញ្ចុកបាទនឹងនំបញ្ចុកនេះគឺនំបញ្ចុកសម្លការីបាទដែលមានចំនួន150ប្រអប់បាទដែលមាន150ប្រអប់ពុកម៉ែបងប្អូនបាទហើយដល់នំបញ្ចុកនេះគឺខ្ញុំបាទបានកុកកំងបាទបានកំងទិញតាមរយៈលោកពូមេភូមិបាទតាមរយៈលោកពូមេភូមិបាទដើម្បីគាត់ជួយកំងបន្តបាទហើយក្នុងមួយប្រអប់នេះមួយកញ្ចប់នេះគឺ1ដុល្លារបាទហើយមានចំនួន150ប្រអប់បាទដើម្បីចែកជូនទៅដល់ក្មួយក្មួយអ៊ំពូមីងបាទពុកម៉ែបងប្អូនដែលគាត់មានជីវភាពខ្សត់ខ្សោយបាទឥឡូវនេះបានដឹកយកមកដល់ហើយពុកម៉ែបងប្អូនបានដឹកយកមកដល់ហើយចំនួន100ប្រអប់ហើយនឹងទៅយកមកជើងទៀតគឺមានចំនួន50ប្រអប់ទៀតបាទទាំងអស់150ប្រអប់នំបញ្ចុកសម្លការីបាទហើយខ្ញុំបាទបានទទួលលទ្ធផលឧបត្ថម្ភរបស់អ្នកមីងសុធាកែវបាទនឹងអ្នកមីងសសាទនឹងសសនបាទដែលគាត់បានឧបត្ថម្ភថវិកាដើម្បីចែកអាហារជូនក្មេងៗនិងអ៊ំពូមីងដែលគាត់មានជីវភាពសោកសៅបាទឥឡូវឃើញថាមានមួយក្មួយបាទដែលគាត់មកបដាបដាហើយពុកម៉ែបងប្អូនបាទនៅថ្ងៃមកបដាបដាគឺចាក់ច្រើនកោះកបាទអញ្ចឹងពុកម៉ែបងប្អូនសូមអញ្ជើញរីករាយទស្សនាបន្តទៀតពីសកម្មភាពចែកនំបញ្ចុកបាទចែកនំបញ្ចុកទៅដល់ក្មួយក្មួយបាទបាទខ្ញុំបាទសូមគោរពនឹងជំរាបសួរទៅកាន់ពុកម៉ែបងប្អូនអ៊ំពូមីងលោកតាលោកយាយបាទបាទខ្ញុំបាទកាក់សូមគោរពជំរាបសួរទៅដល់អ៊ំពូមីងលោកតាលោកយាយទាំងអស់បាទពូមីងទាំងអស់ទាំងក្នុងទាំងក្រៅប្រទេសផងដែរបាទបាទថ្ងៃនេះដែរជាថ្ងៃថ្មីមួយទៀតដែលខ្ញុំបាទបានធ្វើដំណើររួមគ្នាជាមួយបងអូនតាមកកាន់នៅក្នុង
ភូមិរលួសសង្កាត់ជើងឯកបាទខណ្ឌអង្គររាជធានីភ្នំពេញម្ដងទៀតបាទហើយនៅកន្លែងនេះគឺជាសាលាឆោទានដែលពួកខ្ញុំឧស្សាហ៍មកហើយនឹងមកសាងសង់ជាការ៉ូបាទនេះរួចរាល់ជាសាសាពោឲ្យដែរបាទហើយក្នុងនោះក៏ខ្ញុំបាទនិងបងប្អូនតាមានថាបការរបស់សប្បុរសជនយើងបាទដើម្បីចែកជាអាហារមានបាយប្រអប់ទឹកកំពុងឬក៏នំបញ្ចុកជាដើមបាទដើម្បីចែកជូនទៅដល់អ៊ំពូមីងនិងក្មួយក្មួយដែលគាត់មានជីវភាពខ្សត់ខ្សោយដែលគាត់រស់នៅក្នុងភូមិនេះបាទបាទអញ្ចឹងឃើញថាថ្ងៃនេះខ្ញុំទទួលបានថវិកាឧបត្ថម្ភចំនួន$150បាទដោយសារមកធ្វើជានំបញ្ចុកនេះគឺមានចំនួន150ប្រអប់ចានបាទបាទ150ចាន150ចានបាទហើយដោយនំបញ្ចុកនេះពុកម៉ែបងប្អូនគឺជានំបញ្ចុកសម្លការីបាទសម្លការីសាច់មាន់បាទហើយដោយសម្លការីនេះគឺចូលរួមដោយលោកគ្រូមេភូមិបាទលោកគ្រូមេភូមិគាត់ក៏បានស្គាល់អ្នកលក់បាទចាត់ចែងឲ្យគាត់អ្នកចាត់ចែងទៅកំងឲ្យបាទទៅកំងឲ្យពួកខ្ញុំចំនួន150ចាននេះបាទបានតែ100សិនទេគាត់លក់គាត់ទៅដឹក50ទៀតទៅដឹក50មកទៀតបាទអញ្ចឹងឃើញថានំបញ្ចុកក៏បានដឹកយកមកដល់ហើយហើយនឹងរងចាំ50ប្រអប់ទៀតដើម្បីចែកជូនទៅដល់អ៊ំពូមីងនិងក្មួយក្មួយដែលគាត់មកចូលរួមទទួលទាននំបញ្ចុកបាទហើយអធិការទៀតសោតនោះគឺខ្ញុំបានទទួលពីអ្នកមីងសុធាកែវបាទបាទអ្នកមីងសុធាកែវដែលគាត់ផ្ញើមកចំនួន100ដុល្លារសម្រាប់ធ្វើទាននិងធ្វើបុណ្យផ្សេងផ្សេងបាទបាទហើយគាត់ក៏បានឲ្យពុតៈនិងពុវុត30ដុល្លារចែកគ្នាផងដែរបាទដើម្បីបានចាក់សាំងនិងហូបគុយទាវបាទសូមអរគុណអ្នកមីងបាទបាទទាំងអាមីងសសននិងមីងសសាតផ្ញើចំនួន100ដុល្លារបាទឲ្យពុវុតនិងពុតៈម្នាក់10ដុល្លារបាទបាទនឹងលុយនៅសល់80ដុល្លារមីងសសននិងស្វាមីវងវ័នបាទមីងសសាតនិងមីងសសខុននិងមីងជីនវ៉ែននិងលោកតាប៉ោនិងលោកយាយជានួនបាទនិងលោកតាលោកវងនិងលោកយាយម៉ាច់ម៉ៅបាទបាទអញ្ចឹងតបិកាគឺនៅសល់ចំនួនទាំងបូកបញ្ចូលគ្នា150ដុល្លារបាទបូកបញ្ចូលគ្នាទាំងអស់ហ្នឹងគឺនៅចំនួន150ដុល្លារហើយខ្ញុំក៏ពីអ្នកបងតាបានពិភាក្សាគ្នាទិញជានំបញ្ចុកសម្លការីនេះដើម្បីឲ្យចែកជូនទៅអ៊ំពូមីងនិងក្មួយក្មួយបាទបាទអញ្ចឹងឥឡូវនេះឃើញថាដឹកមកដល់ហើយហើយក៏ក្មួយក្មួយនឹងអ៊ំពូមីក៏មកបដាបដាហើយអញ្ចឹងរងចាំ50ប្រអប់មកដល់ទៀតនឹងចែកក្រុងនេះតែម្ដងបាទអញ្ចឹងសូមអញ្ជើញឪពុកម៉ែបងប្អូនទៅរីករាយទស្សនាបន្តទៀតពីសកម្មភាពចែកនំបញ្ចុកនេះបាទសូមអញ្ជើញបាទបាទបាទឥឡូវនេះឃើញថាក្មួយក្មួយនិងក្មេងក្មេងបានមកដល់ហើយពុកម៉ែបងប្អូនមកដល់ច្រើនហើយហើយនំបញ្ចុកក៏មកដល់គ្រប់ចំនួនផងដែរឥឡូវពូពូមេភូមិគាត់បានរៀបចំសម្រាប់ភ្នាប់ឲ្យក្មេងក្មេងដើម្បីទទួលនំបញ្ចុកបាទឃើញថាមានអ៊ំពូមីង
បងប្អូនបាទជាពិសេសគួយគួយច្រើនបាទចាស់ចាស់នៅខាងក្នុងបាទចាស់ចាស់នៅខាងក្នុងណាហើយក្មេងៗនៅខាងក្រៅណាខាងនោះបាទក្មេងស្ដៅបាទខាងនេះមាន150ចានបាទដាក់ឲ្យខ្មោចជួយទៀតណា150ចានណាខាងនោះចាស់ចាស់បាទជាឲ្យខាត់មុខបាទខាត់មុខនេះតិចខ្លាំងណាអ្នកខាងនេះក្មេងៗច្រើនយកមកមើលអូននេះឲ្យតិចមកមកជួយទៀតបងមកនេះទៅបងប្រាប់បាទឃើញថាមានចំនួន150ប្រអប់បាទអញ្ចឹងខ្ញុំក៏បកគោជូនលោកគ្រូមេភូមិបាទជាអ្នកចែកចំនួនបាទឲ្យខ្ញុំអ្នកថតវិញពុកម៉ែបងប្អូនបាទបាទបាទក្នុងនោះខ្ញុំក៏សូមជូនលោកមេផលជូនចំពោះទៅដល់ម្ចាស់ថាវិការដល់ខ្លាថ្លៃនេះផងបាទជូនអ្នកផលទៅដល់ម្ចាស់ថាវិការដល់ផ្លាថ្លៃនេះផងបាទដែលគាត់បានរួមចំណែកក្នុងការចូលរួមចែកជាអាហារជូនទៅដល់បងពូវិញសុខសោយដែលមានជីវភាពសុខសោយបាទដែលមានក្មួយក្មួយក្មេងក្មៃទៅតូចបាទដើម្បីឲ្យបានហូបនៅនំបញ្ចុកដ៏ឈ្ងុយឆ្ងាញ់បាទដែលដ៏ឈ្ងុយឆ្ងាញ់បាទហើយដើម្បីឲ្យមានភាពសប្បាយរីករាយក្នុងការជួបជុំពិសានៅនំបញ្ចុកនេះបាទបាទឃើញថានៅសល់ទៀតពុកម៉ែបងប្អូនដោយសារគាត់មកអត់ទាន់អស់គ្នាបាទដោយសារមកប្រើមិញបានច្រើនដែរក្មួយច្រើនបាទអើលោកតាមកយកបាទអត់មកមកយកចូលមកយកចូលមកទៅណាយកអត់លោកចាំចូលណាមកតាហៅបានញ៉ាំឆ្នាំនេះរបស់ខ្ញុំខ្ញុំបាត់តាំងយើងទៅឆ្លងឆ្នាំតូចទេឆ្លងឆ្នាំតូចទៅលើមកទូសាគេអនឡាញអត់មកយកលើមើលតែសក់វាខំជួយជ្រើសមកហើយឲ្យលោកទៅជំនឹងហើយហើយហើយខ្ញុំឲ្យជ្រើសមករត់អើមកអារ៉ៃព្រិនណាស់ហ่าមួយនេះតែក៏វឹងអត់ទួសាអត់ហ្នឹងអត់ទួសាThank you.
បាទខ្ញុំបាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតបាទបាទខ្ញុំបាទគុតកសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងក្នុងទាំងក្រៅប្រទេសសាជាថ្មីម្ដងទៀតបាទបាទហើយខ្ញុំមេភូមិតំណាងឲ្យប្រជាពលរដ្ឋនៅទីនេះក៏សូមថ្លែងអំណរគុណនិងជម្រាបសួរបងប្អូនទាំងនៅក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់គ្នាបាទបាទឃើញថាកម្មវិធីចែកនំបញ្ចុកបាទនំបញ្ចុកសម្លការីបាទឃើញថាពុកម៉ែបងប្អូនលោកពូមីងក្មួយក្មួយតែគាត់មកចូលរួមយ៉ាងច្រើនកុះកោអំញមិញនេះបាទឃើញថាគាត់ទទួលបានម្នាក់មួយកញ្ចប់ម្នាក់មួយកញ្ចប់បាទដោយសារខ្ញុំសម្លការីបាទមើលទៅឈ្ងុយឈ្ងុយតែម្ដងពុកម៉ែបងប្អូនបាទហើយការធ្វើនំបញ្ចុកនេះគឺលោកពូមេភូមិដែលគាត់ស្ថិតនៅក្នុងភូមិនេះគាត់ជាមេភូមិហើយគាត់រាប់រងអ្នកកំងបាទក៏មកក្នុងភូមិអ្នកធ្វើបាទប្រជាជនក្នុងភូមិគាត់អ្នកធ្វើហើយលោកពូមេភូមិគាត់អ្នកកំងគាត់អ្នកកំងគាត់អ្នកដឹកយកមកបាទដឹកយកមកឲ្យទៀតហើយគាត់ចូលរួមចែកនៅក្នុងបច្ចុកជូនទៅដល់បងប្អូនពុកម៉ែដែលគាត់មានជីវភាពខ្សោយខ្សោយដែលនៅក្នុងភូមិនេះបាទបាទអញ្ចឹងឥឡូវនេះអូនតាមានពាក្យពេចន៍អីដើម្បីសួរនាំទៅលោកពូមេភូមិបន្តទៀតសូមអញ្ជើញពុកម៉ែបងប្អូនឥឡូវខ្ញុំមកប្រវាយអារម្មណ៍ទៅដល់ពុកម៉ែបងប្អូនទាំងអស់មកសួរពីអារម្មណ៍លោកពូប្រធានភូមិតើពួកខ្ញុំបានចោះមកធ្វើបុណ្យធ្វើទាននៅទីនេះតើលោកពូមានអារម្មណ៍យ៉ាងណាយ៉ាងណាសូមលោកពូមានសាសចែកជូនទៅដល់អង្គពូមីងនិយាយតាមទាំងអស់ដែលគាត់កំពុងតាមដានចំណែពួកខ្ញុំបាទជាដំបូងខ្ញុំក៏សូមថ្លែងអំណរគុណជាម្ចាស់ជាមួយសិនបាទនៅក្នុងប្រទេសនិងក្រៅប្រទេសហើយព្រមទាំងបងអូនទាំងពីរដែលបានមកដល់ភូមិខ្ញុំបានធ្វើចិត្តភាពជាក់ស្ដែងព្រោះភូមិខ្ញុំនេះវាមានតំបន់ដែលគាត់រស់នៅគេហៅថាតំបន់ព្រៃក្រោយមានទីកន្លែងបាទតែឥឡូវនេះគាត់បានមកជួយតែមួយកន្លែងសិនបាទអញ្ចឹងខ្ញុំត្រេកអរសប្បាយចិត្តណាបាទមិនមែនថាថាងបាននំបញ្ចុកប៉ុណ្ណឹងជួយជីវរដ្ឋទេគឺសមិទ្ធផលដែលបងអូនទាំងពីរនាំបច្ច័យពីបងប្អូនក្រៅប្រទេសមកជួយហើយជាស្រាប់តែស្គាល់នេះគឺថាបានគិតទៅភាពជាក់ស្ដែងហើយស្អាតភ្លឹងតែម្ដងតែឥឡូវនេះចាស់ចាស់អ្នកភូមិនឹងទាំងអាចារ្យលោកយីជីវ៉ាន់នឹងនៅវិជាពលរដ្ឋមួយចំនួនគាត់ប្រសាថាស្អាតគាត់ទទួលយើងតែមកគាត់ពេញចិត្តហើយគាត់តែងសួរថាតើពីខាងណាជួយហើយខ្ញុំក៏បានរាយការណ៍ប្រាប់ថាពីបងប្អូនបងប្អូនពីរអ្នកគាត់ជាឧបការីរបស់អ្នកជំនួយនៅខាងក្រៅបាទបាទឥឡូវហ្នឹងខ្ញុំក៏សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅអស់ពីដួងចិត្តហើយបាទពីដួងចិត្តហើយឥឡូវនេះក៏ជាសំណើរបស់ខ្ញុំទេមិញហ្នឹងនៅតំបន់ខ្ញុំហ្នឹងនៅតំបន់មួយទៀតគេហៅថាតំបន់ក្រីក្រដែរតែធំជាងកន្លែងនេះអញ្ចឹងទៅវគ្គក្រោយថាជាដើមខែក្រោយហ្នឹងខ្ញុំសូមឲ្យបងប្អូនទាំងពីរបាទមេត្តាជួយធ្វើថាជា200កញ្ចប់ទៅ250ចុះព្រោះខ្ញុំមកច្រើនបាទពូបាទបាទអញ្ចឹងមិញហ្នឹងខ្ញុំបានជួយពូគាត់ឲ្យគាត់អស់មកកញ្ចប់ដែរបាទដល់អញ្ចឹងទៅឥឡូវក៏ខ្ញុំសូមឲ្យម្ចាស់ជំនួយបានធ្វើមកជួយឧបត្ថម្ភដល់បងអូនទាំងពីរដើម្បីបានយកចែកជូនបាទបាទដល់ពួកគាត់ទៀតប្រហែលជាអាច200កញ្ចប់ទៅ250កញ្ចប់ក្នុងដើមខែក្រោយនេះបាទបាទអញ្ចឹងឃើញថាលោកពូក៏មានអារម្មណ៍សប្បាយចិត្តនិងជឿថ្លាបានចូលរួមក្នុងធ្វើទៀនហើយលោកពូក៏បានចំណាយកម្លាំងចំណាយពេលវេលាដោយមានតម្លៃរបស់គាត់ចូលរួមធ្វើបុណ្យផងដែរបាទបងថ្ងៃនេះដែរគឺបងមានសប្បាយចិត្តទេថ្ងៃនេះបងបងមានអារម្មណ៍រីករាយសប្បាយចិត្តហើយជាពិសេសមានទឹកចិត្តស្រស់ថ្លាក្នុងការចែករំលែកនៅសេចក្តីល្អមួយនេះបាទជាពិសេសយើងចែកជូនទៅដល់អ្នកខ្សត់អ្នកខ្សោយដើម្បីឲ្យគាត់បានទទួលទានមិនបានរហូតទេបានតែមួយពេលដើម្បីឲ្យបកនៅភាពសុខរីករាយក៏អស់ចិត្តដែរលោកពូបាទបាទភាពបរិយាកាសបាទស្និទ្ធស្នាលបាទហើយក្នុងនោះក៏ខ្ញុំក៏គោរពអរគុណលោកពូមេភូមិបាទដែលគាត់បានចូលរួមហើយណាមួយគាត់មានភាពរាក់ទាក់
ធ្វើឲ្យខ្ញុំមានទាំងពីរនាក់មានភាពកក់ក្ដៅក្នុងការធ្វើជាបុណ្យជាទានផ្សេងផ្សេងនិងកសាងនៅសមិទ្ធផលផ្សេងផ្សេងដើម្បីជួយទៅដល់ប្រជាជនក្នុងភូមិរបស់លោកពូបាទអញ្ចឹងខ្ញុំសូមគោរពថ្លែងអំណរគុណទៅកាន់ម្ចាស់ថវិកាម្ដងទៀតបាទអូនតាបាទខ្ញុំនៅតែមិនភ្លេចម្ចាស់ថវិកាដ៏ថ្លាថ្លៃនេះដែលគាត់បានឧបត្ថម្ភថវិកាដើម្បីចូលរួមចំណែកជួយចែកជាអាហារទៅដល់អ្នកខ្សត់អ្នកខ្សោយបាទគឺអ្នកមីងសធាកែវបាទបាទអ្នកមីងសសនអ្នកមីងសសាទបាទនិងអ្នកមីងសសននិងស្វាមីវងវ័នបាទមីងសសាទនិងមីងសសុខុនបាទនិងមីងជីនបែននិងលោកតាប៉ោលោកយាយជានួនលោកតាឡប់វងនិងលោកយាយម៉ាច់ម៉ៅបាទតែគាត់បានឧបត្ថម្ភថវិកាដើម្បីចែកជាក្នុងបច្ចុប្បន្ននេះខ្ញុំបាទក៏សូមគោរពបាទខ្ញុំបាទក៏សូមគោរពនិងជូនមគ្គជូនផលបាទទៅដល់ម្ចាស់ទៀនតថ្លាថ្លៃនេះគឺសូមទទួលយកមគ្គផលស្មើស្មើគ្នាបាទហើយនឹងជូនពរជួបតែសុខសុភមង្គលក្នុងក្រុមគ្រួសារអាយុយឺនយូរបាទនឹងសុខភាពល្អបាទជាពិសេសជួបប្រទេសនៅពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈក៏3ឃ្លៀងឃ្លៀតឡើយបាទសូមអរគុណខ្ញុំបាទពុទ្ធៈក៏សូមជូនពរទៅដល់អង្គមីងទាំងអស់ទាំងក្នុងទីក្រៅប្រទេសហើយមានសុខភាពល្អហើយសូមទទួលទានមានបានទៅចិត្តជុំដោយស្បគុណជ័យបាទសូមថាទីណាគឺជួបតែសេចក្តីសុខបាទហើយចុងក្រោយនេះខ្ញុំក៏សូមទូទាត់ថវិកាចំនួន150ដុល្លារជូនទៅលោកពូដើម្បីយកទៅទូទាត់ថ្លៃកម្ងនៅមកចុងអំបញ្ញមិញនេះគឺ150ប្រអប់បាទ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 ត្រូវហើយត្រូវបាទអញ្ចឹងគួយអរគុណលោកពូម្ដងទៀតបាទបាទអរគុណខាងនោះសុខភាពល្អបាទខ្ញុំជឿពរខាងនោះសុខភាពល្អរស់ស៊ីមានបានបាទសាធុបាទសាធុបាទសេចក្តីសុខទាំងអស់គ្នាបន្តទៀតបាទអញ្ចឹងឪពុកម៉ែបងប្អូនខ្ញុំបាទចុងក្រោយនេះសូមខន្តីនិងអភ័យទោសរាល់ពាក្យពេចន៍កំហុសឆ្គងដោយមិនមានចេតនានោះទេឪពុកម៉ែបងប្អូនសូមមេត្តាខន្តីនិងអភ័យទោសពីសំណាក់ពួកពីសំណាក់ពួកខ្ញុំទាំង3នាក់ផងបើមានពាក្យពេចន៍ខុសឆ្គងដោយប្រការណានោះណាមួយដោយវាមានចេតនាទេបងប្អូនបាទអញ្ចឹងចុងក្រោយនេះខ្ញុំបាទអរាវុធក៏សូមអរគុណនិងសូមគោរពលាបាទបាទសូមគោរពលាសូមអរគុណសូមគោរពលាបាទបាទThank you.
សូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ។